បាទសួស្តីបងប្អូនអ្នកគ្នាក្នុងវីដេអូនេះខ្ញុំបាននឹងមកធ្វើការបើកប្រអប់បាទ motor ផ្លុំ Makita ដែលដំណើរការដោយភ្លើង220បាទសម្រាប់មួយប្រអប់នេះតែម្ដងគឺមានលេខកូដ UB1103 បាទគេដាក់ថា Max 4.1 ម៉ែត្រគីបក្នុង1នាទីបាទមាន E សឡង់2ជាន់ដើម្បីការពារបាទមាន variable speed គឺបាទអាចបដូរល្បឿនបានណាបងប្អូនអ្នកគ្នាឈ្មោះរបស់វាជាភាសាអង់គ្លេសគឺ blower បាទ logo brand Makita អូខេប្រអប់បាទក្នុងហ្នឹងបានបញ្ចូលមកជាមួយនឹងសភៅណែនាំពីការប្រើប្រាស់បាទហើយថង់សម្រាប់ផ្ទុកបាទម៉ូទ័រនេះជាប្រភេទម៉ូទ័រផ្លុំប៉ុន្តែយើងអាចធ្វើការបឺតបានដែរបាទពីព្រោះថាវាមានបាទខ្ទុយផ្នែកបឺតអញ្ចឹងបាទបញ្ចូលមកជាមួយនេះគឺថង់បាទថង់ផ្ទុកទូលីបាទមានលេខកូដ1232412បាទគឺជាលេខកូដរបស់វាបាទហើយនេះគឺជាបាទផ្នែកខាងផ្លុំបាទផ្នែកខាងផ្លុំហើយមានទៅលើបាទ1 2ចឹងមកបាទMakita UB1103 220V 2.9 អាំពែហ្វ្រេកង់50-60 Hz បាទស៊ីអានុភាពគឺ600 W បាទពី0ទៅ 4.1 ម៉ែត្រគីបក្នុង1នាទីបាទអូខេបាទកុងតាក់ដំណើរការកន្លែងសេរីល្បឿនបាទហើយនេះជាបាទគឺមានបាទ logo Makita ផុសផ្នែកខាងផ្លុំផ្នែកខាងបឺតចឹងមកណានេះជាពេលយើងដាក់ចេះមកយើងដាក់ចេះបាទផ្លុំបាទអូខេពេលយើងដាក់ចេះគឺយើងធ្វើការបឺតបាទបឺតចឹងមកបាទហើយនេះបឺតចូលមកបាទមកចូលក្នុងកន្ត្រកនេះហើយដល់ពេលដែលវាពេញមកគឺយើងធ្វើការចាក់វាហូតឆ្វោកបាទចាក់ឈូចឹងមកបាទអូខេហើយយើងដាក់ចូលវិញចឹងមកអូខេមុតក្លាប់មកអូខេជាប់ជាងចង់ផ្លុំយើងដកនេះទៅចោលបាទនេះបាទដាក់ចូលវិញផ្លុំមកអូខេបាទអញ្ចឹងផ្លុំមកតោះយើងមកមើលស្បាច់វាបន្តិចបាទក្នុងនេះ UB1103 នេះ air pressure 5.7 kPa max air volume 4.1 បាទល្បឿនជុំរបស់វាគឺ10000បាទ6000ជុំក្នុង1នាទីបាទហើយប្រវែងបាទទម្ងន់របស់វាគឺ2គីឡូណាបងប្អូនអ្នកគ្នាបាទទម្ងន់2គីឡូអូខេហើយប្រវែងខ្សែរបស់វាគឺ2ម៉ែត្រកន្លះបាទអញ្ចឹងចំពោះវីដេអូបើកប្រអប់បាទ motor ផ្លុំ Makita ដែលដំណើរការដោយភ្លើង220ដែលមានលេខកូដ UB1103 ខ្ញុំបាទមានតែប៉ុណ្្នឹងសម្រាប់បងប្អូនអ្នកគ្នាមានចំណាប់អារម្មណ៍អាចខមមិននៅខាងក្រោមវីដេអូឬក៏តាក់ទងលេខទូរស័ព្ទដែលខ្ញុំបាទទៅសេនៅ description របស់វីដេអូហ្នឹងបាទអរគុណច្រើនបងប្អូនអ្នកគ្នាបាយបាយ